Okay, សូមគោរពនិងជម្រាបសួរអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺយើងនឹងមកដាក់ផាច់ប៉ៃ2019មកបាននៅលើ Blue Stack ម្ដងដោយសារតែមានអ្នកទាំងអស់គ្នាសួរខ្ញុំពីរបៀបនៃការដាក់នៅក្នុង PC ម្ដងអញ្ចឹងខ្ញុំធ្វើការដាក់នៅក្នុង PC ហើយខ្ញុំយក Blue Stack យកមកធ្វើឧទាហរណ៍បង្ហាញតែម្ដងគឺ Blue Stack 4អ្នកអរគ្នាមើល version វាទៅអញ្ចឹងយើងបងឡាយអ្នកអរគ្នានឹងឃើញអានឹង download អានឹងហើយត្រូវអត់អញ្ចឹងពេលដែលយើង download ហើយយើង extract វាសិនមក extract វាទៅក្រៅយើងមកស្រួលមកយើងប្របាក់ចូលទៅក្នុងទៅវារៀងញ៉ៃញ៉ៃតិចអូខេអញ្ចឹងយើងចូលទៅលុបផាច់សិនយើងចូលអាបើក EF File Explorer ហ្នឹងយើងចូលទៅលុបផាច់ចាស់សិនយើង AndroidOBB អានេះហើយយើងលុបអានេះលុបអា2ហ្នឹងចោលរួមមួយក៏អ្នកនរចាញ់មួយគឺយើងលុបតែមួយទៅហើយយើងទុកតែ main នេះមួយបានទេទុកតែមួយតែមួយឈ្មោះវា main អានេះហ្នឹងមួយឈ្មោះវាហ្នឹងទៅហើយយើងគុណវាចោលទៅអូខេអញ្ចឹងយើងធ្វើការដាក់ទាំងអស់គ្នាដោយយើង copy អា file នេះ copy អា file ហ្នឹងណាអញ្ចឹងខ្ញុំខាត់មកទៅកុំឲ្យវារៀងនៅសល់អញ្ញាញ៉ៃអញ្ចឹងយើងចូលទៅកាន់ Try C អញ្ចឹងដំបូងឡើយអ្នកទាំងអស់គ្នាប្រហែលជាអត់ចាញ់អាកន្លែងមាន program data មានអីហ្នឹងទេអញ្ចឹងដោយសារវាចាញ់ដោយសារខ្ញុំថិចអាកន្លែង hidden item នេះអញ្ចឹងដល់ពេលដែលខ្ញុំដោះថិចចាញ់គឺវានឹងចាញ់ដូចអ្នកទាំងអស់គ្នាអញ្ចឹងដល់ពេលខ្ញុំថិចវិញគឺវានឹងចាញ់ program data អញ្ចឹងយើងចុចលើពាក្យថា program data ហ្នឹងមកបន្ទាប់មកយើងចូលទៅកាន់ Blue Stack ហើយ Engine ហើយ User Data ហើយចុចកន្លែង Share Folder នេះចុចចូល Share Folder មកបន្ទាប់មកយើងចុចផៃ File មិនចូលមកនេះអូខេអញ្ចឹងយើងជំហានបន្ទាប់យើងចូលទៅកាន់ Blue Stack យើងវិញម្ដងBlue Stack យើងវិញម្ដងយើងដើម្បី copy វាចូលបានអីយ៉ាយើងចូលទៅក្នុង setting ប៉ុន្តែដោយសារអាកន្លែងនេះវាអត់មាន setting ទេបងវាអានេះ setting ប៉ុន្តែ setting វាចូល setting ញ៉ៃញ៉ៃអញ្ចឹងយើងចូលបញ្ឆោតសិនយើងចូល Play Store សិនមកនេះចូលទៅកាន់ Play Store សិនតោះមកយើងអស់វាពីលើនេះមកអស់វាយ៉ាស់ clear នេះចោលមួយសិនអស់វាពីលើមកយើងចុចលើអារូបកងចាក់អារូបស្ពឺនៅខាងលើហ្នឹងចុចទៅវានឹង load អាកន្លែង setting ឲ្យយើងហើយហើយយើងចូលទៅកាន់ storage ហើយយើងចូល explore អូខេ explore ហើយយើងវាមិនចាញ់បែបនេះវាចាញ់បែបនេះហ៎អញ្ចឹងយើងចូលទៅកាន់ window folder window តោះមកយើងចូលទៅកាន់ base share យើង select វាឲ្យជាប់ទៅហើយយើងកាត់វាយើង move to ហើយតោះមកវាចាញ់បែបនេះចឹងបែបនេះអញ្ចឹងយើងឈប់ខ្ញុំបង្ហាញអ្នកអរគ្នាបន្តិចវាកុំឲ្យវាបាក់ឲ្យងាយស្រួលបញ្យល់បន្តិចអូខេcopy mu វាចេញចឹងទៅខ្ញុំអធិស្ឋានបង mu វាចេញចឹងហើយវាមិនចេញអាកន្លែង SM នៅខាងក្រោមនេះចុចលើពាក្យហ្នឹងទៅហើយបន្តមកចុច Android ខ្ញុំឈប់សិនខ្ញុំcopy វាដាក់នៅក្រៅសិនដាក់នៅក្នុង folder download នេះសិនហើយយើង move វាចូលទៅកាន់ folder download មកអញ្ចឹងវាកំពុងតែ moving file ហ្នឹងហើយអញ្ចឹងយើងរងចាំទៅនេះវា moving ខាងលើនេះអញ្ចឹងវាចិត្តពេញហើយនេះអូខេចិត្តពេញហើយយើងបတ်អានេះចោលយើងដែរត្រូវការវាទៀតហើយយើងគុណ setting ចោលចោលទាំងអស់ហើយយើងបើក ASPF File Explorer ហើយយើងទៅ download វានៅក្នុង Play Store បាទអញ្ចឹងបើកម្មវិធីហ្នឹងមកអញ្ចឹងយើងចូល external storage ហើយចូល folder download នេះអញ្ចឹងយើងនឹងឃើញ file មួយនេះហើយយើង select វាជាប់កាត់វាទៅកាត់វាហើយយើងចូលទៅកាន់ Android ហើយ OBB បន្តមកអានេះតោះយើងផៃវានៅនឹងមកនេះអញ្ចឹងវាកំពុងតែ move វិញហើយនេះវាលោតនៅខាងនេះវាកំពុងតែ move អា file ហ្នឹងទៅហើយអឺ
អញ្ចឹងផៃជាវាពេញហើយវាបានមូពេញ 100% ហើយអូខេអញ្ចឹងយើងធ្វើការបើហ្គេមទាំងអស់គ្នាតែមុនបើហ្គេមយើងចូល clear data វាចោលសិនទៅហើយ complete នៅពេលដែលអ្នកទាំងអស់គ្នា copy វាចូល complete backup អា link ID Konami ឬមួយក៏ Google Play service Google Play game អី backup វាຕົកសិនទៅព្រោះនៅពេលដែលយើងដាក់ផាច់ហ្នឹងគឺវានឹង clear data ចាស់ចោលឲ្យអស់សិនហើយយើងអាចលេងវាបានអូខេអញ្ចឹងយើងចូលទៅកាន់ game នេះមកហើយយើងអត់មាននេះអត់មានដូចនេះទេអានេះ version 5អញ្ចឹងវាចេញកន្លែង storage នេះចុចលើពាក្យថា storage ហើយយើងចុចពាក្យថា clear data នេះមកអូខេចុចលើពាក្យ clear data ហ្នឹងមកអញ្ចឹងវាយើងចូលម្សាទៀតអូខេចូលទៅអានេះដោយសារខ្ញុំអត់ download វាចេញពី Play Store អញ្ចឹងវាចេញអញ្ចឹងឯងអូខេខ្ញុំគន់កម្មវិធីចាស់ចោលមកវានៅជាប់ញ៉ែញ៉ៃអូខេនឹងវាអញ្ចឹងចឹងហើយអូខេចឹងវាឲ្យ select ប្រទេសផ្លែកអីធម្មតាហ្នឹងទៅអូខេចឹងយើងselect លើ video setting ហើយខ្ញុំប្រាប់អ្នកនរទីតេគឺវាធ្វើឲ្យការលេងរបស់យើងវា smooth ល្អឬមួយក៏យើងអញ្ចឹងបានថាអា30 frame 60 frame ហ្នឹងគឺល្បឿន frame rate របស់វាដែលរត់នៅក្នុង game ហ្នឹងដែលវាបង្ហាញពីក្នុង game មកឲ្យយើងដឹងហ្នឹងគឺល្បឿនវាបើយើងចង់កំណត់ថា30 frame ឬមួយក៏60 frame អញ្ចឹងយើងអាចកំណត់បានប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាកំណត់60 frame គឺចំពោះតែទូរស័ព្ទដៃឬមួយកុំព្យូទ័រណារៀងខ្លាំងមកមកអញ្ចឹងយើងអាចកំណត់វាបាន60 frame ដាក់60 frame ទៅដាក់ចោលទៅហើយខាងលើនេះគឺវាមាន standard ហើយ high resolution ហើយ low resolution អញ្ចឹងមកប៉ុន្តែកុំព្យូទ័រខ្ញុំរៀងខ្លាំងដែរអញ្ចឹងយើងដាក់ high resolution ខ្ញុំដាក់ high resolution ហើយខ្ញុំ recommend ឲ្យអ្នកនរគ្នាដាក់ standard ឬមួយក៏ low ទៅព្រោះបើសិនជាវាដើរស្ទុះនៅក្នុង game ឯងដាក់ low អីចឹងទៅអូខេចឹងយើងបែកមកវិញចឹងចុចចូល game មកអានេះវាបរិញ្ញយើងទេវាបរិញ្ញយើងធ្វើមិនធ្វើមិនចឹងហើយយើងឃើញជម្រើសទេយើងអាច skip វាបានទេព្រោះថាពេលទៅវាថា proceed ខែយើង skip វាចោលទៅអូខេបន្តមកយើងនឹងចេញមាន screen map នេះចឹងអ្នកនរគ្នានឹងឃើញ team ដែលយើងមានគឺនិយាយទៅវាមានច្រើនមានច្រើនដែលត្រឹមត្រូវទាំងអស់គឺវាមានក្រុមដែលនេះមាន Arsenal Leicester City West Ham អីManchester City, Liverpool, Man City, Man U, Everton, Hotspur, Newcastle នេះ
មានច្រើនមែនតើនៅក្នុងលីក English Premier League ហើយយើងលីកអង់មានMonaco មាន Lyon មាន Paris Saint-Germain មានច្រើនដឹងហើយនៅ La Liga មាន Sevilla, Barcelona, Real Betis, Real Valen អី Valladolid ឯណាចាញ់ក្រុមមកថ្មីមួយទៀតឯង Espanyol, Girona, Valencia, Villarreal, Celta Vigo ហើយមាន Real Madrid មាន Deportivo Alaves មានច្រើនណាអញ្ចឹង League អូខប់ខប់មានមកណៅនេះហេចាំយើងមើលបណ្ដេសលីហ្គាមកមានដតម៉ែនហើយនឹងបាយអឺមនិចអូយកបាយអឺមនិចមើលដាក់យ៉ាបាយយុនឈប់ខ្ញុំដាក់ចឹងទៅโอเคណាច់វាទៅយើងកុំបាច់ខ្វល់វាច្រើនពេកអរិជាតម្រងដែរគេនិយមលេងនេះខ្ញុំយកនេះទៅតម្រងនេះឡូយទៅដែរគេចឹងឡាកតបងដែរគេឲ្យមានប៉ុណ្ណឹងហើយកន្លែងមិញយើងអាចលេង data account មកយើងចូលបានណាពេលដែលចុចលេង data ទៅវានឹងចេញនេះហើយតែគាត់ថាខ្ញុំចង់បង្ហាញ account ថ្មីខ្ញុំចង់លេងថ្មីតែម្ដងទៅអញ្ចឹងយើងចុចធ្វើ my team my team គឺមានក្រុមប៉ុណ្ណឹងអញ្ចឹងអត់មានអីច្រើនទៀតទេគឺមានតែប៉ុណ្្នឹងទេហើយអត់មានអីដែលត្រូវនិយាយច្រើនទៀតទេព្រោះអានេះគាត់ទៅជារបៀបនៃការបង្ហាញផាច់ដែលខ្ញុំបានបង្ហាញអ្នកនរគ្នាអញ្ចឹងខ្ញុំតេសមួយមើលតេសចូលធ្វើការទត់មួយមើលយ៉ាប៉ះក្រុមនេះអូខ្ញុំមានអារម្មណ៍ថាបាយយើងមិនិចដូចខាវវាដូចអត់ត្រូវតែខ្ញុំសាកទត់មើលចឹងពេលដែលវាអាប់ដេតវាចេញអារីត្រៃនឹងឡូតអត់ជុលនេះនេះតត់បានហើយចឹងបើយន់មិនិចប៉ះជាមួយនឹងក្លឹប proxy ហើយលេងដៃហ្គេមហ៎នេះចាញ់មកហើយអូខប់ខប់អាយ៉ាអ៊ុយតាក់តាក់ឈប់ឈប់ឈប់ខ្ញុំដាក់ resolution ខ្ពស់ពេកដល់ពេលចូលមកដបងវិញតាក់បាត់នេះកាអាវបោះសុតមួយមើលអីអត់ចូលអាយ៉ាស្លាយមួយបាត់ហើយបណ្ណៃបាត់ហើយអូនេះខាវរបស់បាយយន់មនិចខប់ខប់ហ្មងខប់ខប់មែនតើហ្មងអូខេចឹងអរគុណច្រើនអ្នកទាំងគ្នាដែលតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយសង្ឃឹមថាជួបអ្នកទាំងគ្នានៅវីដេអូក្រោយទៀតអូខេសង្ឃឹមថាអ្នកទាំងគ្នានឹងធ្វើបានដូចគ្នាដូចខ្ញុំដែរអូខេបាយបាយកុំភ្លេចចុច like ម្នាក់មួយហើយ subscribe channel នេះបើសិនជាអ្នកចូលមើលដែរថ្មីថ្មីហើយកុំភ្លេចដាក់រូបកណ្ដឹងផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីពីខ្ញុំបាទផ្ទាល់វិច Pro អញ្ចឹងអូខេបាយបាយ